អឺនៅក្នុងនេះអាហ្នឹងគឺច្បាប់គេ player ច្បាប់គេ player គឺច្បាប់របស់លោកគេ player អំពីចលនានៃភពចលនានៃភពអានេះច្បាប់ទី1ក៏ប្រាប់ថាកន្លងនៃភពទាំងអស់ដែលវិលជុំវិញព្រះអាទិត្យរាងជាអេលីបអឺយេអញ្ចឹងនៅនេះយើងឃើញវារាងជាអេលីបហើយគេមានសំឡេងគេតែគេអនេះយើងដាក់ normal បើដាក់ fast ចេះលឿនវាចេះទេអយើងអាចនឹងដាក់ជាមួយនឹង Foci បានបានន័យថាកន្លែងនេះគឺកំណុំរបស់វាកំណុំនៅក្នុង ellipse វាមានទីតាំងកំណុំ2អញ្ចឹងកំណុំទី1គេសន្មតថានៅលើព្រះអាទិត្យកំណុំទី1ទៀតនៅទីតាំងមួយទៀតទៅអានេះ string មក string មកចម្ងាយ D1 D2 ចេញពីទីតាំងកំណុំទៅរកចំនួនចំណុចដែលយើងគូសក្នុង ellipse អានេះអរបស់វាអក្នុងរបស់ ellipse ព្រោះជា ellipse គេប្រាប់ហើយអអានេះគឺជាតម្លៃរបស់វាតាម A និង B A ហ្នឹងបានន័យថាអកន្លះអធំ B ហ្នឹងគឺជាកន្លះអទូចទៅអអានេះ excentricité របស់វាកន្លែងទីតាំងរបស់វាទីតាំងទី1ទី2ទី3ទី4ទៅចានេះគឺមាន A ប៉ុន្តែក្នុងនេះវាគិតជា AU AU អានឹងឆ្នាំលឺយើងឃើញនៅចុងខាងឆ្វេងងល់ទេអីហ៎ដល់ពេលអានេះ B ហ្នឹងក៏ជាឆ្នាំពលឺដែរអានេះអេត្រង់ CCT វិញក៏ឆ្នាំពលឺដែរនេះ0.50 AU ចឹង C នេះបានន័យថាកន្លះនៃអឺជាប់ជាប់ពីកំណុំមួយទៅកំណុំមួយទៀតនេះ 2C 2C ស្មើនឹងកំណុំមួយទៅកំណុំមួយទៀតតែនៅនេះ C បានន័យថាកន្លះនៃចម្ងាយរវាងកំណុំទាំងពីរដល់ពេល speed របស់វាឥឡូវយើងមើល speed ល្បឿនរបស់វាគឺនៅពេលមកចិត្តព្រះអាទិត្យល្បឿនវាកាន់តែលឿនទៅឆ្ងាយល្បឿនវារៀងយឺតទៅអាហ្នឹងគឺច្បាប់ទី1អបសកម្លាំងទំនាញនេះ gravity force របស់វាចឹងមែនជាមួយនឹងទិសដៅនៃកម្លាំងរបស់វាហើយបើសិនជាយើងចង់បាន grid នេះ grid របស់វា grid ចេះវាគឺបែបហ្នឹងអ measurement tab tab នេះយើងឃើញថាគេគិតជាមួយនឹងមួយឆ្នាំបន្លឺយើងអាចនឹងដាក់ទីតាំងផ្សេងផ្សេងបានហើយវាសម្រាប់ការវាស់ផ្សេងផ្សេងដែរសម្រាប់ stop watch stop watch យើងគិតជាឆ្នាំពលឺដែរអញ្ចឹងក្នុងនេះសុទ្ធតែឆ្នាំពលឺទាំងអស់ហេតុអីអូដោយសារថាចលនាភពណោះយ៉ាងនេះ stop watch គិតជាឆ្នាំដែរមើលការខោនរបស់វាមួយឆ្នាំពីរឆ្នាំ3ឆ្នាំទៅទៅនៅនេះគឺជាប្រភេទដែរប្រភេទនៃចលនាភពនៅនេះយើងអាចនឹងរើសបានច្រើនឥឡូវគ្រូរើសឲ្យចំភពយើងមកផែនដីនេះផែនដីនៅនេះហ៎អូខេតែបើមែនថាបើខ្ញុំទៅ home សិនខ្ញុំទៅ home ហ្នឹងខ្ញុំដាក់ first law មួយសារទៀតអឺខ្ញុំ earth នៅកន្លែងនេះចាប់ផែនដីនៅកណ្ដាលនេះទេហ៎បើមែនថាបើយើងប្រៀបធៀបវាទៅកាន់ជាមួយនឹង Mercury នេះ Mercury នៅនេះវិញអចាភពដែលយើងពងមើលហ្នឹងជាអីឥឡូវដាក់ Jupiter អូ Jupiter នៅក្រៅហ៎អូ Mars នេះមកនៅទីតាំងនេះអ Earth នៅទីតាំងនេះអ Venus នៅទីតាំងនេះអញ្ចឹងយើងអាចរើសបានច្រើនយ៉ាងនៅក្នុងនេះដែរតែនេះការបង្ហាញអំពីច្បាប់ទី1 Kepler ដែលគេនិយាយថាកន្លងនៃភពរាងជា ellipse ឥឡូវយើងទៅមើល simulation មួយទៀតមើល simulation មួយទៀតអឺក្នុងនេះ simulation មួយទៀតគឺវាអឺអានេះយើងមើល simulation មួយទៀតអានេះ 3D មិញហ្នឹងគឺរូបមិញគឺរូប 2D ទេយើងមើល simulation នេះ 3D នេះចលនារបស់ភពផែនដីយើងហ៎យើងមិនមែនខាងមុខខាងក្រោយណ៎គេដាក់គេ flare first law ហើយ each planet orbit about the sun in an ellipse ចឹងណានេះមុខក្រោយជុំវិញដល់ព្រះអាទិត្យចឹងយើងគូថារូបផែនដីមួយមិនមែនវងទេណាប៊ីសវងដល់នេះរៀងវេអេលីបចឹងនេះគេល្បឿនរបស់ផែនដីប្រហែលជា30គីឡូម៉ែត្រក្នុងមួយវិនាទីនេះរាប់ចំនួនថ្ងៃគេថ្ងៃដែលខោននៅជុំវិញហ្នឹងយើងអាច zoom in zoom out បានបើយើងចង់ zoom មកធំមើលចេះបាននេះ ចឹងនេះគឺជាចលនារបស់ភពគេគេ play first law the first law គឺមានលក្ខណៈអញ្ចឹងតែឥឡូវយើងមើលក្នុងថ្ងៃថ្ងៃរវាងចបានរហូតដល់ថ្ងៃ84ដែរបាទន័យថានៅក្នុងនេះ count ពីមួយថ្ងៃរហូតដល់84ថ្ងៃហើយល្បឿនរបស់វា around ជុំវិញ30គីឡូម៉ែត្រក្នុងវិនាទីតែមិនមែនថៃគ្រប់កន្លែងទេណាវាអាចនឹង28 29 30 31ដែរហេតុអីដោយសារតែកន្លងវារៀងជា ellipse តែកន្លែងណាដែលនៅចិត្តតែអាទិត្យជាងគេរៀងលឿនទៅអកន្លែងណារៀងឆ្ងាយរៀងតប៉ែបន្តិចទៅរៀងយឺតជាងមុនតិចទៅដោយសារកន្លងវារៀងជា ellipse តែមិនមែន ellipse រៀងដូចអឺពងទាមន់ទេបាទន័យថារៀងដូចជាមួយនឹងបាល់ baseball ហ្នឹងហើយចឹងនេះគឺមិនមែនចឹងទេគឺរៀងតប៉ែបន្តិចដោយសារតែយើងមើលបច្ចេកក៏ពិត ellipse វាជាប៉ែតមិនតិចទេប៉ែតមិនតិចទេតែហ្នឹងអឺព្រះអាទិត្យមិនក៏សោះសួរមិនក៏ភពទាំងអស់បើយល់មានព្រះអាទិត្យព្រះអាទិត្យធំនៅក្នុងកម្លាំងទំនាញវត្ថុដែលធំមានសិទ្ធទាញវត្ថុទូទៅក្បែរហើយមួយទៀតគឺឃើញថាផែនដីគឺស្តៀងដូចជាមួយនឹងផ្កាយដែលងាប់ហើយបាទផ្កាយងាប់តែអត់ផ្ទុះទេអត់ផ្ទុះបើទៅចំណែក Big Bang គាត់តែរលត់ឡើងវិញលុតបាត់ទៅលែងឆេះហើយអញ្ចឹងមកព្រះអាទិត្យគឺជាផ្កាយដែលនៅរស់វារស់ហើយមានទំហំធំអញ្ចឹងវាទៅការអំវិលហើយបញ្ចេញកម្ដៅក៏ប៉ុន្តែវាព្យាយាមស្រូបទាញបើស្រូបបានវាស្រូបលេបបាត់ហើយប៉ុន្តែវាស្រូបអត់បានដោយសារអីផ្សេងទៀតមានកម្លាំងតំណាងអ្នកដងអន្តរកម្មទៅក្រៅដែរអញ្ចឹងនេះគឺជាច្បាប់ទី1នៃ Kepler ឥឡូវយើងទៅមើលជាមួយ simulation មួយទៀតមួយនឹង simulation មួយទៀតដែលយើងមើលមុននោះគឺជា simulation 8អានេះ simulation របស់ខាងរុស្ស៊ីខាងរុស្ស៊ីមាន simulation មួយដែរ simulation នេះហើយពីចលនាភពចលនាភពយើងអាចនឹងចាប់ភពនឹងយកទៅដាក់ក៏បានដែរតែបើអត់ចាប់ទេអានេះគ្រាន់តែ strict ទៅលើនេះនេះចលនាវាគឺកង្វះវាគឺយើងគិតទៅក្នុងលក្ខខណ្ឌមួយផ្សេងអានេះល្បឿនរបស់វាអអានេះគឺរយៈពេលវាវិលបានមួយជុំតែមួយជុំហ្នឹងគិតធៀបមួយនឹងផែនដីផែនដីដែរเอาមកថាអានេះ226ថ្ងៃដែលធៀបមួយផែនដីអានេះក៏88ថ្ងៃធៀបផែនដីអានេះគឺ694ថ្ងៃធៀបនឹងផែនដីអញ្ចឹងពុកវាមាន4សិនក៏ពិតទាំងអស់8តែឥឡូវនេះខ្ញុំ random ថាអត់ឲ្យវាជាមួយនឹងចលនាព្រោះវាហ្នឹងគឺទៅតាមធម្មតាទេខ្ញុំ random វាទៅតាមជាមួយកន្លងឲ្យវារត់ទៅតាមភាពអត់ប្រក្រតីចុះប៉ុន្តែបែរចលនាភពទាំងអស់សុទ្ធតែមានរាងជាអេលីបទាំងអស់ប៉ុន្តែបើភពវាគឺរត់អត់តាមប្រក្រតីក្នុងប្រព័ន្ធព្រះអាទិត្យទេវាបុកគ្នាចឹងគេវាបុកគ្នាចឹងអាលី random មួយសារទៀតចានេះយើងឃើញហើយភពសិតតែចរជុំវិញព្រះអាទិត្យហើយកន្លងវារាងជាអេលីបមិនវងទេណាប៊ីមវងប៊ីមវងអញ្ចឹងនេះគឺការបង្ហាញចលនាភពផ្សេងៗអញ្ចឹងចលនាភពវារាងជាអេលីបឯងតែបើសិនជាវានៅតែរត់អត់ symmetry គ្នាវាបុកគ្នាដែរយើងក៏ធ្លាប់មានព្រឹត្តិការណ៍នៅក្នុងអឺយុគៈដែលយើងបានបុកគ្នាជាមួយនឹងប្រច័នមួយសារដែរមួយសែនលានឆ្នាំមុននៅក្នុងជាមួយនឹងសភៅជីវៈណាយើងដូចគ្នាដែរអញ្ចឹងបើពុបវាបុកគ្នាទៅបើវានៅសល់នៅសល់ខ្លះទៅបើអត់ទេខ្ទេចដូចមុនអញ្ចឹងទៅជាយើងឃើញអាកន្លងផ្សេងផ្សេងនេះគឺរត់អត់តាមប្រក្រតីយើងដាក់យើងចេះដាក់ណាគេសួរអគេឲ្យដាក់នេះផងចេះគេឲ្យដាក់មកអាហ្នឹងអានេះគេដាក់មកហ្នឹងគេឲ្យមកដើម្បីយើងរៀបតាភពទាំង2ទាំង3ហ្នឹងទាំង4ហ្នឹងវារត់មិនយ៉ាងមិញហ្នឹងយើង random តែនេះនេះគេដាក់មកដើម្បីវារត់ទៅតាមធម្មតាបើវាលបឿនវាអញ្ចឹងអូចាអានេះចលនារបស់វាគឺជាចលនាភពត្រឹមត្រូវហើយគឺមានចលនាភពទាំង4ហ្នឹងដែលគិតចេញពីព្រះអាទិត្យមកភពដែលឆ្ងាយជាងគេលំដាប់ទី4តែយើងមើលជាមួយនឹងធរៈវេលារបស់វានេះលបឿនរបស់វានៅនេះអាភពដែលពណ៌លឿងនេះគឺ48គីឡូម៉ែត្រក្នុងមួយវិនាទីអានេះ35គីឡូម៉ែត្រក្នុងវិនាទីអានេះ30គីឡូម៉ែត្រក្នុងវិនាទីរបស់ផែនដីនេះរបស់ផែនដីអឺតដល់ពេលអានេះតែ24នេះយើងឃើញអាក្រៅនេះអត់យឺតហើយវងធំជាងគេទៅអាចិត្តជាងគេ48ហ៎អញ្ចឹងបានវាលឿនខ្លាំងហ្នឹងអញ្ចឹងបើយើងមើលមកប្រេតទៅលក្ខខណ្ឌវា symmetry គ្នាអាណានៅចិត្តព្រះអាទិត្យជាងគេរត់លឿនជាងគេព្រោះអីកម្លាំងទំនាញឬក៏កម្លាំងជាមួយនឹង gravity force វាធំជាងគេដែរអញ្ចឹងវាត្រូវការទាញខ្លាំងតែវាព្យាយាមរត់ចេញដែរតែរត់អត់រួចទៅប៉ុន្តែយើងមើលវាវល់ប៉ុណ្ណឹងហើយវាវល់តែ88ថ្ងៃឯងអត់បាន3ខែហ្នឹង អត់បាន3ខែព្រោះ3ខែគឺ90ថ្ងៃ93ថ្ងៃឬក៏90ថ្ងៃយើងគិត30ទៅអញ្ចឹងបានថាតែ2ខែជាងបន្តិចគឺបានមួយឆ្នាំនៅលើភពដែលជិតជាងគេនេះភពបន្ទាប់នេះ226ថ្ងៃតើយើង365ថ្ងៃទៅតែបើលេខជាក់លាក់365ថ្ងៃចុច256ឬក៏365ថ្ងៃ6ម៉ោងក្នុងមួយឆ្នាំណានៅលើផែនដីដល់ពេលអានេះពី694 694វាសឹងតែ2ដងនៃ365ហើយអញ្ចឹងមានថាយើងមួយឆ្នាំជាងបានថាភពឆ្ងាយជាងគេនេះគឺបានមួយឆ្នាំរបស់វាទៅ duration របស់វាក្នុងលក្ខខណ្ឌនៃការរត់របស់វានេះនេះគឺជាការបង្ហាញអំពីច្បាប់ទី1របស់លោក Kepler ឬក៏ Kepler First Law ដែលយើងបង្ហាញចំពោះនីតិវិធីនៃទាំង3ដែលគេគាត់ចែងថាចលនាភពទាំងអស់ដែលជុំវិញព្រះអាទិត្យរៀងកន្លងរបស់វារៀងជា ellipse។ OK។